តោះហើយសង្ឃឹមដល់បងប្អូនចាស់ចាំអស់នេះហើយតោះស្ទាត់យើងជាយើងហាក់ថ្ងៃមុខថ្ងៃក្រោយទៀតអញ្ចឹងពេលនេះយើងបកមកលេងបត់នឹងទាំងមូលតែម្ដងទាំងផ្នែកទី1ផ្នែកទី2ហើយក៏នំលឹកទេថាផ្នែកទី1វាពិសាផ្នែកទី2តែមិនសាទេអញ្ចឹងយើងលេងផ្នែកទី1ហើយផ្នែកទី2ចប់យើងវិលផ្នែកទី1ផ្នែកទី2ទៀតដែលបានពិសារបស់នេះតោះលេងយឺត1 2 3សពមកសម្រាប់បងប្អូនចាំហើយស្គាល់ហើយហើយទីកោតតាមខ្ញុំទៅបានអរគុណច្រើន